ខ្ញុំសូមជម្រាបសួរបងអាចយកមកខាងណាបងចាប្រធានបងមានខ្លួនអត់ផងពីស្នែងអូស្នែងបងចាស្នែងបងហើយទៅបីទៀតនឹងអូខេ ស្នែងវិញមកទៅស្អាតស្អាតដែរបងណាចាពណ៌វាគឺធម្មជាតិហ្មងអញ្ចឹងវាមានតែមួយពណ៌ដូចគ្នាដូចស្នែងមកគូទេអញ្ចឹងគូហ្នឹងរៀងអញ្ចឹងគូក្រោយបងក៏មានរៀងអញ្ចឹងដែរអូរៀងស្នែងហ្នឹងស្នែងកបីឬក៏ស្នែងគូដែរបងស្នែងគូអូគូចុះនេះវិញដល់មកទៅគេដែរ បាទតែតាមតែខ្លាអូរឹតដល់តែខ្លាបើទៅបន្តពេលខ្លះដល់យើងអត់បានឃើញតែបានដឹងទេយើងអត់ស្គាល់ត្រូវបងដល់ពេលអញ្ចឹងយើងហាក់ដូចខ្ញុំទៅវាស្អាតទេអូនឹងកាច់ខ្លៃវាថែមទៅរបស់វាកាន់តែស្អាតហើយអត់អាចឲ្យគ្នាទៀតបាទបាទវាដូចជាធម្មជាតិយើងស្ដាយអត់បានទេតែយើងអាចយកគេទៅយកអាគេថាក្នុងវត្តមកឲ្យស្ដាយទៅមានអត់ទេបាទបើទៅបើធ្វើយើងមានតែសម្បត្តិទាំងទឹកទាំងដីទៅគឺមានតែអស់ បាទអញ្ចឹងអត់ស្គាល់វាវាអាចតែស្ដាយមកមកទៀតហ្នឹងបាទជប់ប៉ុណ្ណេះវិញគឺជាអីដែរបងជាកងដៃធ្វើពីស្នែងនេះជាសែងកោះខ្យល់អូចាពួកខ្ញុំបើស្នែងគឺគេថាស្នែងនៅពេលដែលប៉ះស្បែកបើយើងវាបង្កើតបាច់ជាសារធាតុអាកឡាអញ្ចឹងយើងអាចយកវាមកម៉ាស្សាវាអាចជួយបន្ថយការឈឺចាប់សម្រាប់អ្នកដែលគាត់អត់សូវស្រួលខ្លួនចង់ចោលអីអាចម៉ាស្សាជាមួយនឹងស្នែងហ្នឹងហើយលាបប្រេងអញ្ចឹងគឺបេះដូងអញ្ចឹងវាជួ
ចឹងធ្វើយើងមានបញ្ហាច្រើនដែរបើសិនសម្រាប់អ្នកដែរគាត់មានបញ្ហាមានសុខភាពឈាមមិនធម្មតាអញ្ចឹងណាតែបើតោះមួយនេះតែបងល្មមមិនគួរឆាវាងដែរបាច់ដល់កំហំអញ្ចឹងទេតែខ្ញុំឃើញមានប្រសិទ្ធភាពកែឆ្នៃថែមទៀតត្រូវបងដូចជាអីប្រការតាមប៉ុតតែរបស់យើងអាចសិតតាឆ្នៃបានដល់អស់ដែរបងដល់ពេលដែលយើងគិតអូខេឥឡូវបងមានពាក្យអីដើម្បីនិយាយទៅជួយយុវជនទូទៅថាឲ្យគាត់ឲ្យទូតម្លៃផលិតផលខ្មែរឡើងវិញចាសូមឲ្យបងប្អូនទាំងអស់គ្នាជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាដោយសារហេតុអីពេលយើងទៅទិញផលិតផលគេដូចយើងជួយយកលុយគេអាពាក្យគាត់ថាយកលុយឲ្យគេហ្នឹងហើយអញ្ចឹងហេតុអីបានជាប្រទេសគេចូលចិត្តមកប្រទេសយើងមិនបែរព្រោះគេដឹងថាយើងមានវត្ថុល្អល្អច្រើនជាទីស្ដានណាស់គ្រាន់ថាយើងអត់ដឹងថាដឹងមានតម្លៃប៉ុណ្ណាទេចាដូចឈើឬឈើនេះអញ្ចឹងបងឯងគិតមើលនៅដីបោះចោលណាគេយកទេតែសង្វាក់នេះក្នុងខាត់វាខាត់ក្រៅវាចេញចូលឲ្យយើងមិនខ្លាចខ្លាចតិចវាមានចំណងស្អាតហើយដែលអត់ដូចគេទៀតចាវាស្អាតមែនតើណាអូខេអរគុណច្រើនបងចាបាទ